ចាប់ហើយបងប្អូនអើយដែលខ្ញុំឆ្នាំឃើញខ្ញុំឆ្នាំម្ដុំតែម្ដងដោយសារឈុតលេខៀវដើមហេតុគឺបែបនេះឃើញក្រុមហ៊ុនគេប្រកាសថាគ្រាន់តែមានឈុតលេខៀវយើងលាបឲ្យសហើយប្រម៉ូទទៅយើងនឹងបានធ្វើជាអ្នកប្រម៉ូទហើយក៏ខ្ញុំទិញជាមួយនឹងឈុតលេខៀវហ្នឹងដើម្បីយកមកលាបអីអញ្ចឹងណានេះដៃខ្ញុំដែលមិនទាន់លាបឈុតលេខៀវគឺខ្មៅហើយក្រាស់បែបនេះបងប្អូនបន្ទាប់ពីយើងលាបបានមួយឈុត គឺស្បែកយើងឃើញបែបនេះបងប្អូនគឺសលក្ខណៈថាសធម្មជាតិអញ្ចឹងណាបងប្អូនហើយខ្ញុំក៏មានកំណត់មួយព្រោះដៃខ្ញុំនោះវាមានឆ្នាំហើយក៏យកឈុតលេខខៀវហ្នឹងណាយកទៅលាបនឹងដៃហ្នឹងបងប្អូនហើយមិននឹកស្មានថាឈុតលេខខៀវនេះអាចធ្វើបានតែម្ដងហើយបងប្អូនហើយដៃខ្ញុំឆ្នាំឃើញខ្ញុំឆ្នាំម្ដុំតែម្ដងដោយសារឈុតលេខៀវដៃខ្ញុំឆ្នាំបែបនេះមកពីបែបនេះវិញនិយាយរួមទៅបាត់ឆ្នាំតែម្ដងបងប្អូនហើយដឹងតែគេប្រើរូបមន្តអីទេ បានធ្វើឲ្យបាត់ឆ្នាំតែម្ដងបងប្អូនឃើញកន្លែងមេដៃខ្ញុំឃើញតែច្បាស់អត់ឃើញឆ្នាំទៀតទេដោយសារតែខ្ញុំប្រើឈុតលេខៀវ។